ឥឡូវយើងចូលមេរៀនទី1ដើម្បីបើកម៉ូតូលឿនណាភ្នែកយើងត្រូវមើលមុខឲ្យចំអូយម្នាក់ណាបើកម៉ូតូបែរមុខទៅក្រោយហ៎បងស្ដាប់ឯងឯងមិនស្ដាប់អូអូច្រឡំបងច្រឡំស្ដាប់បងស្ដាប់និយាយបងនិយាយនិយាយបងអឺម៉ាហើយយើងត្រូវមួលមួលងូកដាក់លេខងូកដាក់លេខងូកដាក់លេខម៉ូតូពួកឯងមានលេខបានត្រូវដាក់ឲ្យអស់ងាប់ឯងបងអាប៊ូដាក់លេខប៊ូដាក់លេខអាដាក៏ចេះដែរតែខ្ញុំចង់ដាក់អាតិចនេះអាបងម៉ូតូងូកទៅមុខរហូតចេះអើដើម្បីបើកម៉ូតូលឿនណាកងតមានប្រមាណត្រូវមួលឲ្យអស់ហើយកុំប្រអងឃើញអីក៏អត់ប្រអងដែរចូលយាហើយចូលមកឃើញឆ្កែគោគិតម៉េចបងបាយប្រអងឯងអាចជកងទៅណាបងបាយប្រអងទាំងអស់ងាប់រស់អាស្រ័យលើព្រំលិខិត អញ្ចឹងបានបងឯងបើកលឿនលឿនណាស់អើអញប្រាប់ឯងពេលដែលអញដាក់លេខក្រឹកហើយអញមួងូអញលេខគិតងាប់រស់ហើយហើយចុះបែរដែរងាប់ចឹងបងពួកឯងដឹងអត់ពេលដែលយើងបើកម៉ូតូលឿនណាយកមករាជតាមកប់ផ្លាលេអត់ទាន់ទេចឹងយើងអត់ងាយងាប់ទេ